បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកទស្សនានៅវីដេអូរបស់ខ្ញុំបាទតើបងប្អូនរយៈពេលប្រហែលសប្តាហ៍នេះតើបងប្អូនសុខសប្បាយជាទេបាទហើយសម្រាប់ខ្ញុំមានការជាប់រវល់ជាច្រើនបាទដោយមិនបានចេញវីដេអូមកធ្វើវីដេអូជូនបងប្អូនដោយសារតែកត្តាមួយចំនួនពាក់ព័ន្ធជាមួយនឹងការងារពាក់ព័ន្ធជាមួយនឹងបញ្ហាផ្សេងទៀតដែលខ្ញុំបាទនឹងវាមានភាពមមាញឹកជាច្រើនបាទសម្រាប់ខ្ញុំគឺមានការទទួលខុសត្រូវផ្នែកគ្រឿងម៉ាស៊ីនបាទខាយគ្រឿងម៉ាស៊ីនផងផ្នែកគ្រប់គ្រងការងារផងអញ្ចឹងខ្ញុំពិតជាមិនសូវមានពេលវេលាសម្រាប់មកចែករំលែកនោះទេក៏ប៉ុន្តែខ្ញុំបានក៏មិនភ្លេចថាខ្ញុំនឹងឆ្លើយតប comment របស់បងប្អូនដែលបងប្អូនតែងតែ comment នៅជាមួយនឹងវីដេអូរបស់ខ្ញុំនៅតែព្យាយាមឆ្លើយតបទៅបងប្អូនរាល់ចម្ងល់បងប្អូនដែលបងប្អូនមានចម្ងល់សួរមកខាងខ្ញុំបាទនឹងឆ្លើយជូនបងប្អូនគ្រប់វីដេអូគ្រប់សំណួរណាហើយនៅតែបញ្ជាក់ដដែលថាសម្រាប់បងប្អូនដែលតែងតែសួរខ្ញុំនឹងឆ្លើយជូនបងប្អូនហើយបើសិនជាបងប្អូនមានចម្ងល់បងប្អូនដាក់សំណួរនៅខាងក្រោមវីដេអូមួយណាក៏បានសម្រាប់បងប្អូនមានចម្ងល់ខ្ញុំនឹងព្យាយាមឆ្លើយជូនបងប្អូនឲ្យបានគ្រប់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទនឹងលើកយកប្រធានបទថ្មីពាក់ព័ន្ធជាមួយនឹងប្រាក់បៀវត្សរបស់បងប្អូនដែលធ្វើការនៅក្នុងប្រទេសកូរ៉េសម្រាប់ឆ្នាំ2022ខាងមុខនេះបាទតើហេតុអីបានខ្ញុំលើកយកចំណុចនេះប្រាក់បៀវត្សនេះលើកយកមកនិយាយមុននេះក៏ជាព័ត៌មានមួយសម្រាប់ការចែកជូនបងប្អូនឲ្យបងប្អូនបានដឹងបានស្វែងយល់មុននឹងបងប្អូនសម្រាប់ចិត្តឡើងមកធ្វើការនៅក្នុងប្រទេសកូរ៉េឬក៏ជាព័ត៌មានមួយផ្ដល់ជូនបងប្អូនដែលបងប្អូនតែងតែតាមដានទស្សនានៅវីដេអូផ្សេងនៅលើ YouTube អញ្ចឹងវីដេអូនេះវាពិតជាមានសារៈសំខាន់សម្រាប់បងប្អូនអាចជួយបងប្អូនឲ្យដឹងថាតើនៅក្នុងឆ្នាំ2022បងប្អូនទទួលបានប្រាក់ម៉ោងថ្លៃប៉ុន្មានហើយប្រាក់ខែគោរបស់បងប្អូនធ្វើការ209ម៉ោងតើបងប្អូនទទួលបានប៉ុន្មានណាអញ្ចឹងហើយបងប្អូនត្រូវតែដឹងពីព្រោះថាដើម្បីការពារណាដើម្បីការពារនៅពេលណាដែលបងប្អូនធ្វើការ209ម៉ោងក្នុងមួយខែបងប្អូនបានប្រាក់ខែតិចតួចបងប្អូននឹងមានសិទ្ធិនៅក្នុងការតវ៉ាប្រសិនបើបងប្អូនមិនបានដឹងថាប្រាក់ខែគោលរបស់បងប្អូនប៉ុន្មាននោះទេប្រាក់ម៉ោងធ្វើការរបស់បងប្អូនក្នុងមួយម៉ោងប៉ុន្មាននោះទេអញ្ចឹងនៅពេលដែលបានប្រាក់ខែមកបងប្អូនមានការបាត់ប្រាក់ខែអញ្ចឹងបងប្អូនអាចបានដឹងព័ត៌មានអត់បានដឹងថាប្រាក់ម៉ោងរបស់ខ្លួនឯងក្នុងមួយថ្ងៃធ្វើ8ម៉ោងក្នុងមួយម៉ោងទទួលបានប្រមាណអញ្ចឹងយើងអត់ដឹងពីរបៀបនៃការទូទាត់សាច់ប្រាក់នេះទូទាត់នៃលុយរបស់យើងអញ្ចឹងយើងមិនអាចដឹងថាតើក្នុងមួយខែយើងទទួលបានប្រមាណក្នុងមួយអាទិត្យយើងទទួលបានប្រមាណហើយក្នុងមួយថ្ងៃយើងទទួលបានប្រមាណនោះទេនៅពេលដែលបងប្អូនដឹងព័ត៌មានគ្រប់សពបែបយ៉ាងពាក់ព័ន្ធជាមួយនឹងប្រាក់ខែរបស់បងប្អូនមានភាពងាយស្រួលនៅក្នុងការតវ៉ាប្រសិនជារោងចក្ររបស់បងប្អូនគិតប្រាក់ខែឲ្យបងប្អូនមិនត្រឹមត្រូវឬក៏គិតប្រាក់ម៉ោងឲ្យបងប្អូនមិនត្រឹមត្រូវបងប្អូនមានសិទ្ធិទាមទារបងប្អូនមានសិទ្ធិណាជជែកវែកញែកគ្នាថាហេតុអីបានជាប្រាក់ខែរបស់ខ្ញុំប្រាក់ម៉ោងរបស់ខ្ញុំធ្វើទៅអត់ត្រូវបានប្រាក់ខែតិច អ
chẳng môn được nhóm lược dọc bạc cô bạc khai cô được trong năm pi pon một phẩy vi mà chịu liệp bóng bốn nhóm xung ao bóng bốn từ lọc từ cài mình tích nơi trong năm pi pon một phẩy mùi nè nơi trong năm pi pon một phẩy mùi bạc khai cô rồi bỏ dương nè nơi trong năm pi pon một phẩy mùi bạch cho bạn ấy bạc khai cô rồi bỏ dương cứ mùi liên 80 mớn pi pon 480 nè bàสำหรับประคายโกลในครั้งชนะปีปอนออกไปมวยให้สำหรับประเมาวิ่งเนี่ยสำหรับประเมาระบบปุ๋ยยืนในครั้งชนะปีปอนออกไปมวยปัจจุบันนี้คือตรำตายปรับใบปอนปรับเปอร์ร้อยมาไพวันตายปนอกขนมมวยเมาเนี่ยขนมมวยเมาบอมโอนเพื่อกาบานดำไหลชนูลด้วยนะchnuol đại dương thưa cách càng nghe được trong 10 màu nắng cứ ban pram bay pon pram per rồi một hay vòn bà hơi sầm ráp mùi ngày bọc ôn thưa pram bay máu dương kết pi màu pram bay prất rồi hốt tại đòn màu pram lại nghi chấn nếu bây để dương thưa trăm tay pram bay màu trong 10 ngày bọc ôn nâng bàn bạc trầm bạc màu không 10 ngày nữa bạc màu không 10 ngày bong phôn bàn trầm tài bầm mùi mớn bầm buồn quán bầm per học sờ bòn tại bẩn nọ cho hai ấy bàn bạc hai bẩn năng đấy bạc màu bạc ngày bẩn năng bạc ngày ní bong phôn vô bầm bay quán bầm per rồi một hay vón do từ côn cho môi nâng from bảy màu tới bằng ôn nâng khơi nhài tầm lái không 10 ngày dương vô bạc màu không 10 máu từ côn chùm nuôn nâng from 7 máu smart nâng 10 ngày để dương phơi cả from 7 màu đấy bà nước pi để bằng ôn phơi cả nơi không 10 ngày banประมวยเมินประมวลความประเปรอย60 วันจังយើងមកគិតប្រាក់ខែគោលរបស់យើងវិញប្រាក់ខែគោលរបស់យើងក្នុងមួយខែសម្រាប់បងប្អូនធ្វើទៅត្រឹមតែ 8 ម៉ោងទេណាអញ្ចឹងបងប្អូនយក 8720 វ៉ុនយកទៅគុណនឹង 209 ម៉ោងក្នុងមួយខែអញ្ចឹងក្នុងមួយខែគឺយើងធ្វើបានត្រឹមតែ 209 ម៉ោងតែប៉ុណ្ណោះបើសិនជាបងប្អូនធ្វើក្នុងមួយថ្ងៃ 8 ម៉ោងណាអញ្ចឹងបងប្អូនយកទៅគុណទៅយក 8720 គុណជាមួយនឹងម៉ោង 209 ម៉ោងក្នុងមួយខែរួចវានឹងចេញជាតម្លៃប្រាក់ខែគោលរបស់យើងហើយណាចេញជាតម្លៃប្រាក់ខែគោលរបស់យើងគឺ1,82,2480 វ៉ុនណាបងប្អូនណាដំណឹងសម្រាប់ប្រាក់ខែគោល 2021 បាទហើយប្រាក់ខែម៉ោងសម្រាប់ថ្ងៃសម្រាកបងប្អូនអាហ្នឹងគេគិតក្រៅឲ្យយើងណាបាទគេគិតខាងក្រៅឲ្យយើងសម្រាប់បងប្អូនធ្វើថ្ងៃអាទិត្យឬក៏ថ្ងៃបុណ្យផ្សេងគេនឹងគិតឲ្យយើងក្នុងមួយថ្ងៃយើងគិតម៉ោងធម្មតាគឺ 8720 វ៉ុនបាទ 8720 វ៉ុនបងប្អូនយកទៅគុណជាមួយនឹង 150% វាស្មើនឹងណាក្នុងមួយម៉ោងវាស្មើនឹង 13080 វ៉ុនអញ្ចឹងបើសិនជាបងប្អូនធ្វើក្នុងមួយថ្ងៃ8 ម៉ោងណា8 ម៉ោងបងប្អូននឹងទទួលបានប្រមាណនៅពេលដែលបងប្អូនក្នុងមួយម៉ោង 13000 យកទៅគុណជាមួយនឹង 8 ម៉ោងក្នុងមួយថ្ងៃនោះបងប្អូននឹងឃើញហើយណាបើបងប្អូនថែមម៉ោង 8 ម៉ោងក្នុងមួយថ្ងៃបងប្អូននឹងទទួលបានប្រាក់ម៉ោងកាន់តែច្រើន
បាទហើយបន្តទៅទៀតសម្រាប់បងប្អូនដែលធ្វើការនៅក្នុងឆ្នាំ2022បាទឥឡូវយើងចេញមកគិតជាមួយនឹងប្រាក់ខែគោលឆ្នាំ2022ម្ដងសម្រាប់ឆ្នាំ2022ប្រាក់ឈ្នួលអត្តបរិមាណគេបានកំណត់ក្នុង1ម៉ោងគឺ9160 វ៉ុនណា9160 វ៉ុនសម្រាប់ប្រាក់ឈ្នួលអត្តបរិមាណឆ្នាំ2022ក្នុង1ម៉ោងណាបងប្អូនណាហើយសម្រាប់ប្រាក់ខែគោលវិញណាសម្រាប់ប្រាក់ខែគោលពួកយើងទាំងអស់គ្នាធ្វើត្រឹមតែ8ម៉ោងក្នុងមួយថ្ងៃណាអញ្ចឹងក្នុងមួយខែយើងធ្វើបានត្រឹមតែ209ម៉ោងតែប៉ុណ្ណោះអញ្ចឹងយើងយក9160 វ៉ុនទៅគុណជាមួយនឹង209ម៉ោងស្មើប្រាក់ខែគោលរបស់យើងមួយខែអញ្ចឹងប្រាក់ខែគោលគឺ1លាន91440 វ៉ុនដល់បងប្អូនណានេះគឺជាលុយប្រាក់ឈ្នួលអត្តបរិមាណ2022នៅឆ្នាំខាងមុខហើយសម្រាប់ការថែមម៉ោងវិញសម្រាប់ការថែមម៉ោងគឺមួយថ្ងៃបងប្អូនសម្រាប់1ម៉ោងបងប្អូនទទួលបានតម្លៃនៃការថែមម៉ោងគឺ13740 វ៉ុនសម្រាប់លុយវេនយប់ឬក៏លុយម៉ោងយប់ចាប់ពីម៉ោង10យប់ទៅដល់ម៉ោង6ភ្លឺបងប្អូនទទួលបានបូកពីលើស្មើនឹង4500 វ៉ុនក្នុង1ម៉ោងបូកពីលើប្រាក់ខែគោលប្រាក់ម៉ោងដែលយើងធ្វើណាបងប្អូនណាបាទអញ្ចឹងខ្ញុំនឹងដាក់រូបបង្ហាញជូនបងប្អូននៅក្នុងវីដេអូនេះអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះថ្ងៃនេះខ្ញុំបាទមានបញ្ហាភ្នែកបន្តិចចេះតែស្វាំងភ្នែកពីព្រោះថារយៈពេលប្រហែលថ្ងៃនេះពិនិត្យកុំព្យូទ័រច្រើនពេកបាទហើយដល់ពេលអញ្ចឹងទៅពិនិត្យតាមដានជាមួយនឹងអារបាយការណ៍ផ្សេងទៀតជាពិសេសបូកសរុបការងារដល់ពេលអញ្ចឹងទៅវាមានបញ្ហាភ្នែកបន្តិចពីរៀងស្វាំងអញ្ចឹងហើយសូមខន្តីអភ័យទោសផងសម្រាប់បងប្អូនដោយសាររយៈពេលប្រហែលអាទិត្យនេះខ្ញុំមានភាពមមាញឹកជាខ្លាំងអញ្ចឹងមិនបានចេញវីដេអូហើយចេះតែនឹកបងប្អូនដែរប៉ុន្តែដកឃ្លាមិនរួចទើបថ្ងៃនេះមានឱកាសបន្តិចបន្តួចក៏មកជួបបងប្អូនតែម្ដងបាទហើយសម្រាប់ពេលវេលាខាងក្រោយទៀតបើខ្ញុំវាមានពេលវេលាច្រើនខ្ញុំបាននឹងឆ្លៀតចូលមកជួបបងប្អូនឲ្យបានគ្រប់ពេលណាគ្រប់ម៉ោងគ្រប់ថ្ងៃតែម្ដងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាមិនប្រកាន់ខ្ញុំទេហើយក៏មិនខឹងខ្ញុំដែរហើយជាចុងបញ្ចប់ខ្ញុំបានជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អជៀសផុតពីជំងឺ COVID-19 ហើយចូលរួមថែរក្សាសុខភាពចូលរួមថែរក្សាអនាម័យបាញ់អាល់កុលបាញ់អីឲ្យបានគ្រប់ពេលវេលាទៀងទាត់ពេលវេលាហើយមុននឹងបងប្អូនចេញទៅណាមកណាសូមបងប្អូនពាក់ម៉ាស់ការពារសុវត្ថិភាពខ្លួនផងបាទនេះគឺជាបំណងល្អរបស់ខ្ញុំបាទជូនពរឲ្យអ្នកទាំងអស់គ្នាប្រឡងជាប់ប្រសិនបើខាងក្រសួងគេបើកឲ្យប្រឡងបាទហើយកុំភ្លេចសប្តាហ៍ថ្ងៃគឺបងប្អូនត្រូវតែខំប្រឹងសិក្សាឲ្យបានច្រើនពីព្រោះថាបច្ចុប្បន្ននេះទៅថ្ងៃមុខខាងក្រសួងការងារនៅក្នុងប្រទេសកូរ៉េគេនឹងរឹតបន្តឹងយើងកាន់តែតឹងទៅពិបាកទៅរហូតបាទចាប់ពីបច្ចុប្បន្ននេះទៅអញ្ចឹងនៅថ្ងៃបន្ទាប់ខ្ញុំនឹងអធិប្បាយជូនចំពោះបញ្ហាភាពរឹតបន្តឹងនៅក្នុងការប្រឡងផ្សេងពាក់ព័ន្ធ
để cho mùi nâng dư từ ọc nia để chọn một bữa càng nào trong bữa tiệc kì bà ở con chan sau khi lo xong nàng là ở không cục này bà